បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនមិត្តភក្តិគ្នាណាថ្ងៃនេះគឺមានគ្រឿងលេងបាទមកចង់ review ចែកជូនណាពុកម៉ែបងប្អូនមិត្តភក្តិគ្នាដើម្បីទស្សនាលេងលេងហ្នឹងហើយតែមិនជាទស្សនាចាប់អារម្មណ៍អីអាចចាក់ទុំបានហ្នឹងខ្ញុំទួកំងហើយហ្នឹងហើយចឹងយើងកុំខាតពេលវេលាយូរថ្ងៃហ្នឹងគឺរបស់ហ្នឹងគឺមិត្តភក្តិខ្ញុំគាត់កំងយកទៅលេងម៉ូតូខ្លួនឯងហ្នឹងហើយតែមិត្តភក្តិខ្ញុំឥឡូវគេចាប់ដើមចង់លេងម៉ូតូដែរហ្នឹងហើយចឹងយើងកុំខាតពេលវេលាយូរយើងតោះអ្នកគ្នាឥឡូវយើងមកតវីដេអូយើងទៀតហ្នឹងហើយនេះគឺឈុតរបស់មិត្តភក្តិខ្ញុំគឺជាខ្នងគាត់យកពណ៌មាសហើយសបកគាត់យកលេខ500តាំងគូហើយដុំគាត់ជ្រើសយកដុំសៀនហ្នឹងដុំសៀនគឺវាងាយវាធន់ប្រើបានយូរហ្នឹងហើយគឺហ្នឹងហើយអ្នកគ្នាដុំវាតោគាត់ចូលចិត្តប្រើរបស់យូយូហ្នឹងហើយឈុតរបស់គាត់គឺយកទៅដាក់คลิกពណ៌ក្រហមមកគាត់មុនហ្នឹងណាតែគាត់លេងគួយកម្មមុនណាហ្នឹងហើយคลิกពណ៌ក្រហមហ្នឹងអូខេគឺមួយឈុតវាហ្នឹងដូចជាតង់សបកទាំងអីហ្នឹងប្រហែលជា2006ហើយដែរហ្នឹងហើយហើយមានពវៀនអានេះគឺជាកម្មហ្នឹងហើយមកប្រអប់ហ្នឹងហើយកម្មពីប្រអប់មកក្រោយពវៀន2ហើយនេះខាងប្រូនំពេញហើយនេះរបស់គាត់ដែរខ្ញុំ review កាលមុនហ្នឹងហ្នឹងហើយឥឡូវគាត់លេងច្រើនដែរនេះក៏ប្រូនំពេញហ្នឹងហើយទៅប្រូខាងពេញអូអ្នកគ្នានៅរបស់ពិសេសមួយទៀតនេះយើងមក unbox មុនម្ចាស់នេះបាទអានេះខ្សែតែយើងទុកសិនយើងមក unbox អានេះសិនត្រៃវាខាងក្រៅដែរអ្នកគ្នាបាទជួយធ្លាក់បាត់ចេញស្អីមកនេះអានេះអស់ហើយយើងក៏បាត់ចោលនេះគេហៅថាឈុតអំភ្លីយើងលេងនៅនឹងម៉ូតូអ្នកគ្នាបាទយើងចង់ដាក់អីគេដាក់បាសតាមម៉ូតូអីចឹងណាអានេះដោតយ៉ាងម៉េចបាទចូលមកវិញចេះក្លាប់ឈើអានេះបានសាក់អត់មានអបឡោសាក់អត់មានបាសសាក់ទេអ្នកគ្នាបាទហើយនេះខ្សែរបស់វាអ្នកគ្នាចូលចិត្តលេខបាសដាក់នឹងម៉ូតូរួមឬក៏តាមអត្រាតាមឡានអីទិញមកឈុតហ្នឹងទៅគឺអានេះវាមានកន្លែងសេរីសាប់របស់វាទៀតអ្នកគ្នាអានេះយើងមានបាសសាប់អីយើងតកន្លែងនេះអានេះសលេង2នេះសលេងយីទៅអានេះគឺឮខ្លាំងណាស់អ្នកគ្នាបាទអែមអ្នកនេះអាចចាប់អារម្មណ៍ឲ្យទទួលកំងបាទនឹងឲ្យមានច្រើនសេរីច្រើនប្រភេទចង់ទិញតែគ្រឿងម៉ាស៊ីនទៅទេទុកសិនជើងវត្តចោះលើមកមើលរបស់មួយទៀតខ្ញុំយកមកដាក់ម៉ូតូខ្ញុំខ្លួនឯងផ្ទាល់តែម្ដងបាទតាំងតាំងនេះបាទនេះកប់សេរីមែនតើបាទកែបអសងបិចចាំមើលថាខ្ញុំឆ្នៃរបៀបម៉េចខ្ញុំដាក់ម៉ូតូខ្ញុំអសងបាទគឺវាមិនជាពិបាកទេអ្នកនាងស្រួលស្រួលងាយងាយដាក់មិនឆ្នៃក៏បានគឺជាកែបណ្ដៃគឺវាយើងបិទកែបទៅវាអត់ជាប់ហ្នឹងហើយអញ្ចឹងយើងឆ្នៃមានឯបាទខ្ញុំគ្រាន់តែឲ្យជាងផ្សារនេះខាងវែងនេះមកណាផ្សារខាងវែងតិចហើយគេឲ្យដោះកស៊ូអីយកមកត្រប់ជាប់នេះអស់ហេគឺខ្ញុំដាក់មើលកាមុនវាហាងស្អាតពេកហ្នឹងអញ្ចឹងខ្ញុំទិញដាក់វាខ្លួនឯងខ្ញុំដល់អូខេអ្នកគ្នាចឹងគ្រឿងលេងថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងដែរហើយហ្នឹងហើយអ្នកគ្នាចាប់អារម្មណ៍គ្រឿងលេងអីកុំភ្លេចខ្ញុំសិនតូលេងអាចទទួលកំងបានហ្នឹងហើយលេខទូរស័ព្ទខ្ញុំដាក់នៅក្រោម description ហើយអ្នកគ្នាចុច
link description ដើម្បីចូលទៅ Facebook page ខ្ញុំក៏បានហើយឆាតទៅ Facebook ខ្ញុំក៏បានមានលក់គ្រឿងលេងម៉ូតូ40ថ្ងៃណាអូខេអញ្ចឹងជម្រាបលាមិត្តភក្តិអរគុណហើយគ្រឿងលេងគឺមានតែប៉ុណ្ណឹងឯងណោះខ្លីៗហ្នឹងអញ្ចឹងវីដេអូខ្ញុំគឺសូមបញ្ចប់ប៉ុណ្ណឹងបាទជម្រាបលាបាយបាយមិត្តភក្តិអរគុណបាទបាយបាយ